ទ្រូទស្សនិកជនជាទីមេត្រីយើងងាកចេញពីព័ត៌មានតាកតងទៅនឹងក្រសួងវប្បធម៌យើងចាប់អារម្មណ៍ជាមួយនឹងក្រុមហ៊ុនសិលខាត់កំពុងតែបើកយុទ្ធនាការនៅក្នុងការចាប់ផ្ដើមនូវកម្មវិធីបរិច្ចាគនេថវិកាដើម្បីជួយទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែទឹកជំនន់ហើយក្នុងនោះផងដែរក៏ជាការបង្កើតនូវកម្មវិធីបរិច្ចាគថវិកាតាមរយៈការផលិតនូវបទចម្រៀងផងដែរយើងហើយឆ្លងរួមគ្នារួមគ្នាយើងអាចជុំគ្នាក្រុមហ៊ុនសិលខាត់គឺបានប្រកាសការពីពេលថ្មីថ្មីនេះថាខ្លួននឹងចាប់ផ្ដើមកម្មវិធីបរិច្ចាគថវិកាដើម្បីផ្ដល់នៅជំនួយសង្គ្រោះនិងស្ដារនីតិសម្បទានៅតាមតំបន់ដែលរងផលប៉ះពាល់ដោយសារតែទឹកជំនន់ធ្ងន់ធ្ងរដែលកំពុងតែជះឥទ្ធិពលដល់អាយុជីវិតរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដារាជធានីខេត្តរបស់ប្រទេសកម្ពុជាកម្មវិធីបរិច្ចាគនេះគឺនឹងញ៉ាងឲ្យមានការចាប់ផ្ដើមគម្រោងប្រចាំឆ្នាំដ៏ធំបំផុតមួយរបស់សិលខាត់ជាមួយនឹងគម្រោងផលិតបទចម្រៀងមិនចម្លងគេក្រោមកិច្ចសហការរវាងក្រុមហ៊ុនសិលខាត់ជាមួយនឹងសៀងឃីតនិងតារាឆ្នើមឆ្នើមកំពុងតែពេញនិយមទាំង8ដួងទៀតនៅកម្ពុជាបងប្អូនប្រុសស្រីមានក្តីសង្ឃឹមផ្ដល់ស្នាមញញឹមឲ្យគ្នាតម្លៃមិត្តភាពមិនអាចកាន់នេះចាំកាន់ថាថារួមអង្គណាគុណមួយបទចម្រៀងត្រូវបាននិពន្ធឡើងដើម្បីជាការបង្ហាញនិងកោតសរសើរដល់ភាពខ្លាំងនិងភាពរឹងមាំរបស់ប្រជាពលរដ្ឋខ្មែរដើមឡើយដោយមានបំណងដើម្បីជាការជំរុញទឹកចិត្តនិងអបអរភាពប្រសើរឡើងវិញពីជំងឺរាតត្បាត COVID-19 របស់កម្ពុជាគម្រោងនេះគឺត្រូវបានផ្ដើមឡើងដាក់ឲ្យដំណើរការមុនការគ្រោងទុកជាមួយនឹងគោលបំណងដើម្បីផ្សព្វផ្សាយនូវភាពវិជ្ជមាននិងជួយទៅដល់ជនរងគ្រោះដោយសារតែទឹកជំនន់តាមរយៈកម្មវិធីបរិច្ចាគថវិកានៅក្នុងគ្រាដ៏លំបាកនេះបទចម្រៀងដែលមានចំណងជើងថាពិភពលោកយើងតែមួយនេះគឺជាការបង្ហើរនៅសំនៀងរួមគ្នារវាងព្រះនាងតូចនរោត្តមចេណាកញ្ញារ៉េស៊ូសាណាកញ្ញាមីសុកសោភានិងលោកខាត់ចេមលោកហេងពីទូអ្នកនាងខាត់សុធីមលោកចេននិងកញ្ញាអ៊ីវ៉ាបទចម្រៀងនេះគឺនឹងមានដាក់ជូនសម្រាប់ download នៅក្នុងកម្មវិធី Call to របស់សិលខាត់នៅក្នុងតម្លៃ20សេនខណៈដែលបទចម្រៀងជាវីដេអូដែលមានគុណភាពខ្ពស់និងផ្ដល់ជូននៅក្នុងកម្មវិធី Selfcard Music Streaming នៅក្នុងតម្លៃ5សេនក្នុងមួយថ្ងៃរាល់ថវិកាទាំងអស់ដែលបានមកពីការ download នៃបទចម្រៀងនៅក្នុង Call Tune នឹងមានការភ្ជាប់សេវា Music Streaming ចាប់ពីថ្ងៃទី15ខែតុលាដល់ថ្ងៃទី31ខែតុលាឆ្នាំ2020និងត្រូវយកទៅបរិច្ចាគជូនដល់កាកបាទក្រហមដើម្បីជួយគាំទ្រដល់ការឆ្លើយតបជាបន្ទាន់របស់អង្គការនេះក្នុងការជួយសង្គ្រោះទៅដល់បងប្អូនប្រជាពលរដ្ឋរាប់ពាន់នាក់ដែលកំពុងតែភៀសខ្លួនដោយសារតែគ្រោះទឹកជំនន់ពួកយើងហើយឆ្លងរួមគ្នារួមគ្នាយើងអាចជុំគ្នាស្មារតីយើងដូចជាវិការបរិច្ចាគនេះគឺនឹងជួយគាំទ្រទៅដល់ការផ្ដល់នូវស្បៀងអាហារទីជម្រកនិងទឹកស្អាតដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះក៏ដូចជាបុគ្គលិកស្ម័គ្រចិត្តរបស់កាកបាទក្រហមដែលកំពុងតែចូលរួមក្នុងការជួយសង្គ្រោះនិងជម្លៀសប្រជាពលរដ្ឋផងដែរបើតាមលោកអ៊ីនវ៉ាន់សុនដែលជានាយកប្រតិបត្តិក្រុមហ៊ុនសិលខាត់គឺបានមានប្រសាសន៍ថាក្រុមការងាររបស់សិលខាត់និងបុគ្គលិកទាំងអស់របស់ក្រុមហ៊ុន Royal Group បានបង្ហាញនូវក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខសុវត្ថិភាពនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋខ្មែរដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់
យើងកំពុងតែបួងសួងក៏ដូចជារួបរមសាមគ្គីគ្នាដើម្បីបើកយុទ្ធនាការរៃអង្គថាវិការបន្ទាន់ក៏ដូចជាធានាឲ្យបានថារាល់ប្រតិបត្តិការនិងសេវាកម្មទាំងអស់របស់យើងផ្ដល់នៅទំនុកចិត្តប្រើប្រាស់ខ្ពស់និងនៅតែដំណើរការដើម្បីឲ្យក្រុមគ្រួសារទាំងអស់អាចប្រស្រ័យតាក់ទងគ្នាបានយើងសូមជម្រាបឲ្យអ្នកទាំងអស់គ្នាមកចូលរួមជាសាមគ្គីភាពជាមួយនឹងក្រុមហ៊ុនសែលខាតក្រុមហ៊ុន Royal Group និងសិល្បករដ៏មានទេពកោសល្យទាំងអស់ដែលបានចូលរួមចំណែកក្នុងការសហការផលិតនៅបទចម្រៀងថ្មីថ្មីនេះក្រុមហ៊ុននឹងប្រកាន់ខ្ជាប់នូវការបដិញ្ញាចិត្តរបស់យើងក្នុងការជួយដល់អតិថិជនដែលកំពុងតែជួបនឹងការលំបាកក៏ដូចជាផ្ដោតនឹងការយកចិត្តទុកដាក់ក្នុងការប្រឹងប្រែងជួយដល់សហគមន៍ដែលកំពុងតែរងផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់និងជំងឺរាតត្បាតជាសកល COVID-19 ផងដែរ។